អានេះសកម្មភាពឈុតក្រៅឆាកអានេះមែនទេណានេះមែនដៃទេមែនទេណាបំថាប្រេងថាអីអានេះឡោមើលណាដៃឡោមើលជាងលខបងមើលតិចកាយ៉ាងលឿនហើយជាផ្លឹកកាត់ទៅទាំងលឿនកាពូតកាយដល់ចូលជាប់បន្ទុយនុកអាមិនដឹងកើតឯកើតយ៉ាងនេះអឺអាបងតែយ៉ាងលឿនខ្មែរគេអត់មានណាកតែកតុយឆ្កែជ្រូកណានោះចេះតាមនោះបាទកាឡើងតែនិយាយពីថានោះចេះតាមនោះនោះផ្លូវតាមដាក់ផ្លូវដល់ខ្សែបបាក់តែសោះគេជិះម៉ូតូអឺអត់មើលនងទៅនេះយើងមកឯណាតិនមាននេះដល់ពេលនេះក៏ផ្លែឡើងហាក់ទូវាណាពូដណាពូពូឬក្របថ្នោតមកទុកដាច់ចេញមកពូមនាងណាមើលអត់ចេញទៅអាយមកកណ្ដាចាំការហត់ត្រីធំជាច្រើនទាំងខាត់ណាឡាតាជីវ៉ាអង្គុយហាមហើយអត់ថាអីផ្សេងឡាតាជីវ៉ាមិនឲ្យបងបេះអូដល់កាត់លពៅកាត់ទាំងហូបគេគង់ទៅកាត់តែតែប្រើវាចោលអីឡើងខូចអូវាន់វាន់នឹងលួចវាន់វាន់នឹងលួចបេះសក់គេអីលើកឲ្យវាន់ណាចូលគ្នាយត់បាត់តោះសួយបាត់នេះនោះអូសួយតិចវាមិនអីទេអីទៅយួយវាន់
ីលលឹកអីហ្នឹងនេះមិនតែខ្ញុំដាក់មកលឹកស្ទឹងទេខ្ញុំដាក់លឹកកំប៉ុងទេខ្ញុំមិនដឹងហេគេអត់បេះទៅលូកណាបើហៅថាលវលអីច្រើនគេលវលមើលស្ងោកូនស្រងខ្លួនឯងទៅយកកាត់ទៅកាប់ណាចាទិញប្រហែលទៅសិនអីយ៉ាទៅមកទុំមិនហើយអីអត់ទុំទេដល់ទុំតែជិះទុំហ្នឹងហើយនៅវាអត់ឆ្ងាញ់ណាអត់ដូចឲ្យយើងបេះតងណាបើវាជិតបេះហើយក៏បេះមកជ្រៀងអត់ជ្រៀងអត់ជ្រៀងអត់អាជ្រៀងទៅមកច្បាច់វាទៅជ្រៀងអត់គឺការជ្រៀងទុំមិនវាទៅបេះតងទៅទុំហើយលឹកបលាយអើតាប់មកបើដល់ប្រាក់ថាលឹកទៅតែខ្ញុំមិនឡែកឡើយវីដេអូលឹកកំប៉ុងខាងណាទៅបេះទៅបេះមួយចង្កិតឲ្យទេនេះមួយចង្កិតមួយស្អប់បាត់ហើយអាបេះទៅយីបើយើងតែយើងអឺថាតែយើងអឺថាទុំហើយនោះមិនចាស់យកទៀនមកទេបាទបែរទៅក្រៅម៉ាញ់ក៏ពីបាត់ពោតមួយម៉ាត់ពោតវាទឹកមួយមួយទៅអាគ្នាឯងដល់យក3,000ទៅដុតពូតដេញកាច់ពូតតាំងអឿនដុតបែរលឹកស្ទឹងអានេះ YouTube ហីចាំមិនចាស់គេយកមកជុំសិនមួយទៅមួយនេះនេះមកដើរកន្លែងណាមានប្រឡោះដើរអាមកថតមកអឺជិននេះនេះទុំមិនមែនទុំហើយអាណាក៏បានដែរអឺអឺអឺមើលហងនេះច្បាច់ចែទេឃើញទេឃើញទេអែចាំគិតលុយតាមក្រោយនោះអាខ្មៅអាខ្មៅមិនផ្អែមមិនអត់ទៅនោះអាខ្មៅអញ្ចឹងមិនប្រាប់អាខ្មៅក្រោយណែនោះអាផៅមកអែញ៉ាំទុំមិនដល់ឆៃទៅដល់ឆៃទៅដល់ទុំហើយអានេះតោងធំមកណាធ្វើអីទេអាលឹកគេយូរហើយបែចនោះនោះអាអាខ្មៅលេចមួយទៀតបែហឹងបែខ្មៅលេចមួយទៀតនុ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 អីក្រៅកូនអឺអឺអានោះខ្លាំងបរោយនេះទុំខ្លាំងហេអាខ្លាំងពេកអត់កើទេយោអានោះអឺអឺមកអឺអឺហាលើកអូចាញ់ពោះ YouTube ផងហើយ YouTube នេះបងអូនធំតាបានឆ្លើនឹងលើរួចតាបានសុខបាត់ដល់អឿនហែកខ្វក់បាន3មកល្អីតោះដាក់នេះមកប្រហែលនេះអាននេះពីរចាណូឲ្យគេបាត់គេលក់ឯណានោះអឺមកគេមកទិញហ្នឹងក៏គេមកទិញតែអាណា
អទៅដល់ណាមកបេះមកបីពាន់បួនពាន់ប្រាំបាត់ឯថៃបោះគេបាត់ហើយអូយបេះមួយទៀតថាអទូចបានហើយបេះទូចបានហើយអស់បោះគេមកបានហើយបានហើយនេះនេះមកដាក់បេះបានទូចនេះនេះនេះមកចិត្តមកដាក់បេះមួយទៀតអាទូចជួយមើលយកទៅអីមិនរៀបបេះនេះនេះនេះបេះឃើញហើយទៅបាត់អូយទុំល្អអត់យកកបិតមកទៅសុំកបិតតាំងអឿនហ្នឹងមិនអឿនឲ្យកបិតសោះណាថាយកទៅពុះសស័កដេញដាត្រេតអែមអត់ឲ្យលុយចាស់គេមកបងអូនងាយចាំមកទិញលឹកដាច់ចកាមកបានមិនចាស់ចកាមិញរិមមកបាក់លើកទៅលើផ្ទះធួនឆ្ងាយណា5000នេះពូរបស់ឯងចូលមកណាយ5000មកអីអាកូនរិមលោកអើយនឹងចកានេះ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 អស់នេះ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 ខ្ញុំចង់បានដាក់ចេញតើនេះទៀតមកទៀតមកមកញីរិមបេះបានណាទូចញ៉ាញីរិមមិនទូចទេណានេះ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 ទូចនេះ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 អាយអត់ទុយបាទមកបានហើយយកមកគេច្រើន5000សងនៅណៃណោះវិលអីទីប៉ណាយករួចអត់ដឹងហ្នឹងរ៉េតមកយករ៉េតមកសិនអូយកឡាក់យករួចទេហើយយកទៅលើទៅអីយើងយកទៅណៃវិញយកថាចង់សុំមកនោះគេក្បាត់មកចិត្តស៊ីស្រួលចោបងលួចបេងឪឡាក់លួយបែរឡាក់បងអូនមិនលួយឯងតែងគេបងអូននិយាយលេងទេអូនេះមិញនេះមក2មិនយកដាក់អើយកណាមិញនេះ2នេះណាអញស្ដាំថាយកហ្នឹងយើងយកទីក្រោមតែមិនល្មមអូយស្ដាយអាចផុស TikTok អលីងអូផុស TikTok មិនសិនហ្នឹងម៉ាននេះមកនេះហ្មងបានហើយកាមេរ៉ាហូបដល់ឡាក់វាមោម៉ាច់ទុកទុកខ្លះហើយអាគ្នាជាប់ថតអីណោសមអរិញឆាញ់សុំគេបានមកចំណាត់អាហើយអស់ទៀតចែកអាក្រហមរៀងអានេះទៅខ្លះយ៉ាក្រហមរៀងខំណាស់ដៃញ៉ាត់ដៃណាក្រៃឆាក់ហ្នឹងបើចែកមួយសនេះអូងាប់អស់ខាងនេះហើយលុយគេញ៉ាហើយបានណាមើលមើលបានណាអស់ហើយអស់ខាងនេះ